សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូរបស់ពួកខ្ញុំមុននឹងចូលដល់ប្រធានបទខ្ញុំសូមជម្រាបសួរអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នានាងខ្ញុំឈ្មោះសេងដាលីនិងសមាជិកក្រុមរបស់នាងខ្ញុំឈ្មោះហៃគឹមថាចពួកយើងរៀននៅសាលារៀនសុវណ្ណភូមិទីតាំងទេផដឹកនាំដោយអ្នកគ្រូឃ្លាំងដាលីដែលគាត់បង្រៀនមុខវិជ្ជាជីវៈនិងផែនដីថ្ងៃនេះដែរពួកយើងបានលើកយកប្រធានបទមួយមកបង្ហាញជូនអ្នកទាំងអស់គ្នាប្រធានបទនោះគឺប្រូទីនជាសារពាង្គកាយឯកោសិកាឬពហុកោសិកាអឺការីយ៉ូតគេបានបែងចែកប្រូទីនជា3ក្រុមគឺប្រូទីនសត្វប្រូទីនរុក្ខជាតិនិងប្រូទីនផ្សិតប្រូទីនសត្វជាប្រូតូសូអែឯកោសិកាបជីបគេបានបែងចែកប្រូទីនសត្វជា3ក្រុមគឺប្រូតូសូអែផ្លាស់ទីដោយជើងបញ្ឆោតហៅថាអាបេបប្រូតូសូអែផ្លាស់ទីដោយរំញ័រហៅថាប៉ារ៉ាមេស៊ីប្រូតូសូអែផ្លាស់ទីដោយផ្លាស់សែលហៅថាសាទីយ៉ាប្រូតូសូអែបន្តពូជតាមរយៈស្ពរហៅថាស្ពរ៉ូសូអែប្រូតូសូអែផ្លាស់ទីដោយជើងបញ្ឆោតអាបេបវាជាសារពាង្គកាយឯកោសិកាវាប្រើជើងបញ្ឆោតសម្រាប់ផ្លាស់ទីនិងចាប់យកអាហារការបន្តពូជរបស់វាគឺការបន្តពូជដែលឥតភេទគឺកោសិកាមេមួយចែកខ្លួនបានជាកោសិកាកូនពីរវារស់នៅក្នុងទឹកកខ្វក់និងដីភក់ហើយវារស់នៅជាប៉ារ៉ាស៊ីតនៅក្នុងពោះវៀនមនុស្សហើយវាអាចបង្កជំងឺរាគមូលដល់មនុស្សបានទៀតផងហ្នឹងហើយដើម្បីបង្ការកុំឲ្យមានជំងឺរាគមូលហ្នឹងតើយើងត្រូវធ្វើដូចម្តេចខ្លះទី1យើងត្រូវបរិភោគទឹកស្អាតឬទឹកដែលបានដាំពុះ2មុននឹងចាប់កាន់ចំណីអាហារផ្សេងយើងគួរតែលាងដៃជាមួយសាប៊ូឲ្យបានស្អាតជាមុនសិន3យើងត្រូវតែលាងបន្លែជាមួយនឹងទឹកស្អាតដើម្បីការពារកុំឲ្យអាប៊ីបតោងជាប់នឹងបន្លែរបស់យើងប្រូតូសូអែផ្លាស់ទីដោយរោមញ័រប៉ារ៉ាមេស៊ីនៅជុំវិញខ្លួនរបស់វាព័ទ្ធទៅដោយរោមញ័រហើយវាប្រើសម្រាប់ផ្លាស់ទីនិងបញ្ជូនអាហារទៅក្នុងមាត់របស់វាការបន្តពូជរបស់វាគឺការបន្តពូជដោយឥតភេទគឺការកាត់ខ្លួនជាពីរប៉ុន្តែពេលខ្លះក៏វាបន្តពូជដោយភេទដែរគឺតាមរយៈដំណើរទំនាស់ផ្លូវដែលប៉ារ៉ាមេស៊ីញីនិងប៉ារ៉ាមេស៊ីឈ្មោះរួមគ្នាបង្កើតបានជាកូនហើយវារស់នៅក្នុងទឹកសាបនិងទឹកប្រៃប្រូតូសូអែផ្លាស់ទីដោយផ្លាស់សែឬសាឌីយ៉ាវាប្រើផ្លាស់សែមួយឬច្រើនសម្រាប់ផ្លាស់ទីនិងធ្វើចលនាគេចែកប្រូតូសូអែនេះជាពីរប្រភេទ1ប្រូតូសូអែមានប្រយោជន៍ប្រូតូសូអែនេះទុំនៅលើពោះវៀនសត្វកណ្ដៀរវាជួយបំបែកឈើដែលសត្វកណ្ដៀរស៊ីឲ្យទៅជាម៉ូលេគុលស្ករសម្រាប់ខ្លួនវានៅសត្វកណ្ដៀរ2ប្រូតូសូអែចង្រៃសាឌីយ៉ាវារស់នៅក្នុងទឹកសាបឧទាហរណ៍ទឹកជ្រោះទឹកទន្លេនិងបឹងប្រសិនបើយើងផឹកទឹកដែលមិនស្អាតនោះដែលមានសាឌីយ៉ាវានឹងចូលទៅភ្ជាប់ខ្លួនទៅនឹងពោះវៀនរបស់យើងដែលអាចមានជំងឺធ្ងន់ធ្ងរដែលគេហៅថាអំបលីយ៉ាប្រូតូសូអែបន្តពូជតាមរយៈស្ពរដែលអាចហៅបានថាស្ពរ៉ូសូអែវារស់នៅជាប៉ារ៉ាស៊ីតនៅលើសត្វនិងមនុស្សហើយវាបន្តពូជតាមរយៈស្ពរហ្នឹងហើយតើអ្នកដឹងអត់ថាជំងឺគ្រុនចាញ់វាបណ្ដាលមកពីមេរោគឈ្មោះអ្វីតាមពិតទៅជំងឺគ្រុនចាញ់វាបណ្ដាលមកពីមេរោគឈ្មោះស្ពរ៉ូសូអែផ្លាសូយ៉ូមហើយវារស់នៅដោយពឹងផ្អែកលើមជ្ឈដ្ឋាន2គឺនៅក្នុងបំពង់អាហាររបស់មូលេគុលញីនិងនៅក្នុងខ្លួនមនុស្សដែលត្រូវបានមួយចម្លងដោយខាំតែយើងគួរបង្ការមកយើដើម្បីកុំឲ្យជំងឺគ្រុនចាញ់ហ្នឹងវាកើតមកលើខ្លួនយើងទី1យើងត្រូវតែលុបបំបាត់ទឹកដក់នៅតាមថូផ្កានៅតាមកង់ឡានសម្បកដូងកាតុនទឹកជាដើមហើយយើងត្រូវចិញ្ចឹមត្រីក្រឹមដើម្បីឲ្យត្រីក្រឹមនោះស៊ីកូនដង្កូវទឹកនោះហើយយើងត្រូវបិទគម្របពាងឲ្យបានជិតល្អនិងត្រឹមត្រូវដាក់ថ្នាំបង្ការកុំឲ្យមានកូនដង្កូវទឹកមុនពេលចូលគេងគួរតែបាញ់ថ្នាំមូសបិទបង្អួចនិងគេងនៅក្នុងមុងដែលបានជ្រលក់ថ្នាំត្រឹមត្រូវប្រូទីនរុក្ខជាតិវាជាភាវៈរស់ដែលអាចធ្វើរស្មីសំយោគបានហើយសារពាង្គកាយខ្លះជាឯកោសិកាដែលមានផ្លាសែខ្លះទៀតជាសារពាង្គកាយពហុកោសិកាប្រូទីនរុក្ខជាតិបានបែងចែកជា3ក្រុមគឺអឺក្លែនទីយ៉ាតូមេនិងសារ៉ាយក្លែននេះជាសារពាង្គកាយឯកោសិកាវាមានលក្ខណៈដូចនឹងប្រូទីនសត្វផងនិងរុក្ខជាតិផងក្លែនវាជាភាវៈរស់ស្វ័យជីពនៅពេលដែលមានពន្លឺនិងភាវៈរស់បរជីពនៅពេលដែលគ្មានពន្លឺទីយ៉ាតូមេវាជាប្រូទីនឯកោសិកាវាជាចំណីរបស់ត្រីនិងសត្វនៅក្នុងទឹកសារពាង្គកាយរបស់វាស្រោបទៅដោយជាតិស៊ីលីដែលគេអាចច្នៃធ្វើជាថ្នាំដុតធ្មេញឬវត្ថុផ្សេងទៀតបាននៅពេលដែលវាងាប់សារ៉ាយភាគច្រើនជាសារពាង្គកាយពហុកោសិកានិងខ្លះទៀតជាសារពាង្គកាយឯកោសិកាសារ៉ាយបែងចែកជា3ក្រុមគឺសារ៉ាយក្រហមសារ៉ាយត្នោតនិងសារ៉ាយបៃតងប្រូទីនផ្សិតជាភាវៈរស់បរជីពកោសិការបស់វាមានភ្នាក្រនិងបន្តពូជតាមរយៈស្ពរនៅក្នុងប្រូទីនផ្សិតមានស្លែភក់និងផ្សិតទឹកស្លែភក់វាជាសារពាង្គកាយឯកោសិកាវាផ្លាស់ទីនិងស៊ីអាហារដោយជើងបញ្ឆោតដោយអាប៊ីបដែរវាអាចមានរូបរាងដូចជាដុំចាហួយយ៉ាងធំដែលការភ្ជាប់ជាមួយគ្នារវាងកោសិការបស់វាជាច្រើនផ្សិតទឹកវារស់នៅក្នុងទឹកនិងកន្លែងដែលសើមវាស៊ីសាកសពនៅក្នុងទឹកជាអាហារហើយខ្លះទៀតជាប៉ារ៉ាស៊ីតនៅលើសត្វឧទាហរណ៍ត្រីនិងនៅលើរុក្ខជាតិដូចជាដំឡូងបារាំងនិងពោតជាដើម
ជាចុងក្រោយនៃវីដេអូខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ពួកយើងសូមជូនពរអ្នកទាំងអស់គ្នានិងក្រុមគ្រួសារអ្នកទាំងអស់គ្នាឲ្យជៀសផុតពីជំងឺកូវីដ -19 និងជំងឺ COVID-19 គ្រប់គ្នាសូមអរគុណសាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា